ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃផងដែរខ្ញុំលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាខុសឬត្រូវប៉ូលីសជប៉ុនមិនទទួលទឹកពីទីហានអាមេរិកចាសធ្វើឲ្យប្រជាជនខ្លួនឯងមួយចំនួនស្អប់ចាសចាំមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយសិនមែនណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel link ខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងថារឿងរ៉ាវយ៉ាងណានោះចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសជប៉ុនពលរដ្ឋជប៉ុនមួយចំនួនកំពុងកើតចិត្តស្អប់ប៉ូលីសមូលដ្ឋានរបស់ខ្លួនចាសពីររូបដែលបដិសេធកាយវិការដែលបង្ហាញទឹកចិត្តល្អរបស់ទាហានជើងអាកាសអាមេរិកម្នាក់ចាការពីពេលថ្មីថ្មីនេះដោយសំអាងលើហេតុផលតាមផ្លូវច្បាប់មួយចាគូបញ្ជាក់ថាប៉ូលីទាំងពីរខាងលើត្រូវបានគេដឹងថាកំពុងដើរល្បាតនៅច្រកចូលមូលដ្ឋានទ័ពអាកាសអាមេរិកមួយកន្លែងក្នុងទឹកដីនៃប្រទេសជប៉ុនចាបើតាមការរាយការណ៍ពីភាគីពាក់ចាភាគីទាំងពីរចាមិនចេះភាសារបស់ភាគីម្ខាងទៀតដូចគ្នាចាប៉ុន្តែអ្នកជំនាញបកប្រែបង្ហើបមាត់ម្នាក់ចាបានបកស្រាយការសន្ទនាដោយខាងក្រោមចាទាហានអាមេរិកមកញ៉ាំទឹកបន្តិចទៅពួកលោកហត់ហើយប៉ូលីសជប៉ុនសុំទោសផងពួកយើងកំពុងបំពេញភារកិច្ចទាហានអាមេរិកច្បាស់អត់ថាមិនញ៉ាំចាថាមិនញ៉ាំខ្លះចាប៉ូលីសជប៉ុនសុំទោសផងពួកយើងអត់ស្រីទឹកទេចាប់តាមបទបញ្ញត្តិរបស់ជប៉ុនមន្ត្រីសាធារណៈត្រូវបានហាមឃាត់ពីការទទួលទានភេសជ្ជៈក្នុងពេលធ្វើការជាពិសេសគឺទឹកសូដាផ្អែមផ្អែមដែលសកម្មចាសកម្មភាពចាត្រូវបានចាត់ទុកថាខ្វះចាវិជ្ជាជីវៈមិនចាស់ទុំនឹងនាំឲ្យបែកអារម្មណ៍ចាទោះជាយ៉ាងណាប្រជាជនបានបញ្ចេញមតិខុសៗគ្នាតែអ្នកខ្លះបានចាគោរពសរសើរដល់ប៉ូលីសរបស់ខ្លួនដែលបំពេញភារកិច្ចមិនគិតរឿងនុយហត់ខណៈមនុស្សមួយចំនួនទៀតមិនពេញចិត្តនឹងកាយវិការមិនបើកទូលាយនេះឡើយចាចំពោះប្រិមិត្តគិតយ៉ាងណាដែរចាអញ្ចឹងចំពោះអត្ថបទនេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនផងដែរចា